បងប្អូនណា ពុកម៉ែបងប្អូន ហាងលក់ផលិតផលអនឡាញនៅជិតផ្សារស្ទឹងមានជ័យចាស់ ត្រូវការបញ្ចេញបន្ទាន់នៅក្នុងតម្លៃទាបទាបក្រោមទីផ្សារ ជាឱកាសសម្រាប់ពុកម៉ែបងប្អូន។ បងប្អូន ហាងនេះទំហំទទឹងជាង 7 ម៉ែត្រ ជម្រៅជាង 9 ម៉ែត្រ គឺធំទូលាយសម្រាប់ដំណើរការលក់ផលិតផលអនឡាញ ឬក៏ស្តុកទំនិញ នៅជិតនឹងផ្សារស្ទឹងមានជ័យ។ បងប្អូន តែ 3 400 ម៉ែត្រពីផ្សារស្ទឹងមានជ័យ នៅជិតស្ពានអាកាសស្ទឹងមានជ័យ ជិតវត្តស្ទឹងមានជ័យ អាចឆ្នៃស្តុកទំនិញក៏បាន ឬក៏សម្រាប់ការរស់នៅ។ ពុកម៉ែបងប្អូនអាចធ្វើបន្ទប់នៅខាងក្រោមបានមួយទៀត នៅខាងលើបានមួយទៀត មានកន្លែងទទួលភ្ញៀវខាងលើបន្ថែមទៀត។ បងប្អូន គឺជាឱកាសសម្រាប់ពុកម៉ែបងប្អូនកំពុងតែស្វែងរកទីតាំងការរស់នៅ ស្តុកទំនិញ ឬក៏លក់ផលិតផលអនឡាញនៅប្លុកស្ទឹងមានជ័យ។ ទៅមើលទិដ្ឋភាពនៅខាងមុខបងប្អូនណា ទីតាំងនេះមានលក្ខណៈពិសេស នៅខាងក្រោយនឹងអាគារខុនដូដ៏ខ្ពស់នេះមួយនេះតែម្ដងបងប្អូន។ ចុះពីផ្សារស្ទឹងមានជ័យ ពីវត្តស្ទឹងមានជ័យ 3 400 ម៉ែត្រ គឺមកដល់តែម្ដង គឺស្ថិតនៅលើផ្លូវកស៊ូ ផ្លូវមេធ្លុះធ្លាយនេះតែម្ដងបងប្អូន។ មានផ្ទះអាជីវកម្ម មានគម្រោងអាគារខុនដូនៅខាងមុខធំមួយទៀតបងប្អូនណា។ ទីតាំងល្អបែបនេះ ជាឱកាសសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកទីតាំងនៅកណ្ដាលក្រុង នៅជិតនឹងស្ពានអាកាសស្ទឹងមានជ័យ សម្រាប់ការរស់នៅ សម្រាប់ស្តុកទំនិញ ឬក៏ដំណើរការអនឡាញបន្តក៏បានបងប្អូន។ ហ្នឹងគាត់ត្រូវការបញ្ចេញបន្ទាន់ ត្រូវការបញ្ចេញបន្ទាន់ អត់សូញសាញ អត់សូញសាញ ក្នុងតម្លៃពិសេស។ តម្លៃនេះគឺកម្រ ជាឱកាសសម្រាប់ពុកម៉ែបងប្អូនដែលអញ្ជើញមកមុន។